រុស្ស៊ីបានបញ្ជូនទាហានស៊ីឈ្នួលមកបន្ថែមទៀតទៅដល់អ៊ុយក្រែនហើយបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលរុស្ស៊ីបានបញ្ជូនទាហានស៊ីឈ្នួលមកបន្ថែមទៀតហើយដែលបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងបន្ទាប់ពីទាហានស៊ីឈ្នួលរបស់រុស្ស៊ីដែលជួលមកពីប្រទេសស៊ីរីដែលប្រទេសស៊ីរីបងប្អូនប្រកាសជាបានជ្រាបហើយដែលមានការដឹកនាំដោយលោកប្រធាននាយដ្ឋមន្ត្រីអាសាន ដែលនៅពេលកន្លងទៅគឺមានការប្រយុទ្ធគ្នាជាមួយនឹងតបព្រៃគឺទាហាននោះគឺត្រូវបានរុស្ស៊ីជួយដល់រដ្ឋាភិបាលអាសានធ្វើឲ្យតបព្រៃហ្នឹងឯងមិនអាចចូលលុកលុយទីក្រុងមួយចំនួននៅក្នុងប្រទេសស៊ីរីបានដល់ពេលនោះផងដែរឥឡូវនេះរុស្ស៊ីចាប់ផ្ដើមគឺជួលទាហានស៊ីរីដែលមានចន្លោះតម្លៃចាប់ពី200ដល់300ដុល្លារដោយសារតែរុស្ស៊ីយល់ឃើញថា ទាហានស៊ីឈ្នួលរបស់ស៊ីរីមានសមត្ថភាពផ្នែកវាយស្មើជើងដោយសារតែពួកគេមានបទពិសោធន៍សង្គ្រាមយូរឆ្នាំដែលអូបន្លាយអរយៈពេលប្រមាណជា 7 ឆ្នាំដែលសង្គ្រាមនៅស៊ីរីមិនត្រឹមតែសង្គ្រាមនោះមិនធ្វើឲ្យរដ្ឋាភិបាលលោកអាសាដដួលរលំទេថែមទាំងធ្វើឲ្យលោកអាសាដអាចបោះសម្អាតតបព្រៃ ដែលមានការកើនឡើងថែមទៀតផងយ៉ាងណាក៏ដោយបើយោងទៅតាមមន្ត្រីចាត់ការរបស់លោកខាងលិចគឺបាននិយាយបញ្ជាក់ថាទាហានស៊ីឈ្នួលបានជួលមកបន្ថែមទៀតហើយមកកាន់រុស្ស៊ីនិងបញ្ជូនទៅអ៊ុយក្រែននៅប៉ុន្មានសប្តាហ៍ខាងមុខនេះបើយោងទៅតាមការចេញផ្សាយដោយ CNN នៅក្នុងថ្ងៃពុធខែមីនាឆ្នាំ 2022 នេះបើយោងទៅតាមការចុះផ្សាយខាងលើមន្ត្រីដដែលបាននិយាយនឹងប្រមានផងដែរថាទីក្រុងមូស្គូអាចនឹងបើកការវាយប្រហារតាមផ្លូវអាកាសជាលក្ខណៈទ្រង់ទ្រាយធំដោយទម្លាក់គ្រាប់បែកនៅទីក្រុងជាច្រើនរបស់អ៊ុយក្រែនដើម្បីបង្ខំឲ្យទីក្រុងគៀវចុះចាញ់ហើយការវាយប្រហារបែបនេះនឹងធ្វើឲ្យជនស៊ីវិលនៅក្នុងនោះមួយចំនួនច្រើន អាចនឹងមានបាត់បង់ជីវិតព្រមទាំងមន្ត្រីអាមេរិកធ្លាប់បានចោទប្រកាន់ថាទាហានស៊ីឈ្នួលរបស់រុស្ស៊ីមួយចំនួនបានថិតនៅក្នុងប្រទេសអ៊ុយក្រែននិងបញ្ជូនទៅរួចហើយដើម្បីចូលរួមប្រតិបត្តិការយោធានិងស្ដាប់បញ្ជារបស់លោកពូទីនពាក់ព័ន្ធជាមួយនឹងបញ្ហាទាហានស៊ីឈ្នួលដែលបានបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែននៅក្នុងនោះផងដែរ ធ្វើឲ្យពិភពលោកនឹងពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែរុស្ស៊ីបានរៀបចំផែនការនេះហើយទាហានស៊ីឈ្នួលទាំងនោះពួកគេនឹងមានសមត្ថភាពផ្នែកវាយស្មើជើងតែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like